ការសិក្សាបង្ហាញថាផឹកកាហ្វេ4ពែងក្នុងមួយថ្ងៃអាចជួយឲ្យបេះដូងរឹងមាំរូបតំណាងតេតងជាមួយនឹងជាកាហ្វេអ៊ីនមានអត្ថប្រយោជន៍ដល់សុខភាពមនុស្សវ័យជ្រេប្រភពក្រុងពេកាំងការសិក្សាលើកឡើងថាអ្នកចូលនិវត្តន៍គួរតែផឹកកាហ្វេ4ពែងក្នុងមួយថ្ងៃដើម្បីការពារនិងជួយជុលសាច់ដុំបេះដូងរបស់ពួកគេឲ្យមានសុខភាពរឹងមាំការសិក្សានេះបានអះអាងថាកម្រិតជាតិកាហ្វេអ៊ីនដែលស្មើនឹងការផឹកកាហ្វេ4ពែងអាចជួយការពារសរសៃឈាមឲ្យមានសុខភាពល្អនិងជួយជួសជុលសាច់ដុំបេះដូងសម្រាប់មនុស្សវ័យសារធាតុកាហ្វេអ៊ីនក៏ត្រូវបានគេដឹងថាអាចជួយកាត់បន្ថយហានិភ័យនៃជំងឺមួយចំនួនដូចជាជំងឺបេះដូងជំងឺទឹកនោមផ្អែមប្រភេទទី2និងជំងឺដាច់សរសៃឈាមខួរក្បាលជាដើមប៉ុន្តែមូលហេតុក្រៅអំពីគុណប្រយោជន៍ទាំងនេះនៅមិនទាន់ត្រូវបានអ្នកវិទ្យាសាស្ត្រយល់ច្បាស់នៅឡើយទេក្រុមអ្នកវិទ្យាសាស្ត្របានណែនាំថាការរកឃើញនេះអាចឈានទៅរកការចេញវិធីសាស្ត្រល្អៗដើម្បីការពារសាច់ដុំបេះដូងអ្នកឯកទេសផ្នែកសុខភាពផ្សេងទៀតក៏បានចាត់ទុកលទ្ធផលនៃការសិក្សានេះថាគួរឲ្យចាប់អារម្មណ៍ណាស់ពួកគេបានណែនាំថាការស្រាវជ្រាវរបស់សាកលវិទ្យាល័យ Henry Hanna University និងវិទ្យាស្ថានស្រាវជ្រាវវិទ្យាសាស្ត្រអន្តរជាតិ IUF Leibniz សម្រាប់ឱសថបរិស្ថាននៅទីក្រុង Düsseldorf ប្រទេសអាល្លឺម៉ង់បានរកឃើញឥទ្ធិពលនៃជាតិកាហ្វេអ៊ីនចំពោះកោសិកាបេះដូងព្រមអ្នកស្រាវជ្រាវអាល្លឺម៉ង់យល់ថាជាតិកាហ្វេអ៊ីនអាចដល់ផលប្រយោជន៍ដល់មនុស្សមានវ័យចំណាស់ដែលបេះដូងចុះខ្សោយនិងងាយរងការខូចខាតតាមរយៈការធ្វើឲ្យប្រសើរឡើងនូវសាច់ដុំបេះដូងនិងសរសៃឈាមពួកគេបានណែនាំផងដែរថាកម្រិតទទួលទានដ៏សមស្របបំផុតសម្រាប់មនុស្សវ័យជ្រេគឺ4កូនពេងក្នុងមួយថ្ងៃអូខេអស់ហើយតើតោះជាមួយនឹងអត្ថបទនេះជំនឿថានេះគឺជាការរកឃើញថ្មីមួយដែលពីមុនវាគ្រាន់តែនិយាយថាជាតិកាហ្វេអ៊ីនអាចជួយកាត់បន្ថយហានិភ័យជំងឺបេះដូងទឹកនោមផ្អែមជំងឺដាច់សរសៃឈាមខួរក្បាលជាដើមដល់ពេលឥឡូវនេះគឺមានថែមគុណប្រយោជន៍មួយទៀតគឺជួយឲ្យសាច់ដុំបេះដូងមានភាពរឹងមាំនិងជួសជុលភាពខូចខាតនៃសាច់ដុំបេះដូងចង់សង្ឃឹមថាអ្នកនរទទួលបានចំណេះដឹងថ្មីទាក់ទងជាមួយនឹងអត្ថបទនេះសូមជួយ Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងជាមួយនឹងសុខភាពសម្រស់និងចំណេះដឹងទូទៅផ្សេងៗទៀតអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូបន្ទាប់